โอเคบ่ซั่นสิบ้องๆจิแนะตามด้านជាមួយនឹងកម្មវិធីខ្មោចមានប៉ិតឬក៏ការប៉ិតមានខ្មោចបងៗទាំងអស់គ្នាប្រកាសជាចាំជាមួយនឹងសាច់រឿងដែលលោកគ្រូម៉ុងក៏បានផ្សាយសារមកកាន់កម្មវិធីយើងដើម្បីឲ្យញោមជាអ្នកសម្រាយផ្ទាល់ហើយនៅពេលដែលញោមសម្រាយហ្នឹងគឺញោមបានសម្មើសម្រាយជាមួយនឹងទស្សនវិជ្ជាដែលគាត់និយាយពីសាច់រឿងរបស់គាត់ហ្នឹងណាប៉ុន្តែថ្ងៃនេះ คือខ្ញុំហត់ទៅសុបាយចិត្តមួយខាងមែនតើបងប្អូនទាំងអស់គ្នាព្រោះដោយសារតែសាច់រឿងដែលខ្ញុំបានសម្រាយហ្នឹងពេលនេះគឺខាងសាស្ត្រាហ្វៀមគាត់បានផលិតចេញជាភាពយន្តហើយភាពយន្តហើយនឹងការសម្រាយរឿងគឺខុសគ្នាបងប្អូនទាំងអស់គ្នាព្រោះនៅពេលដែលខ្ញុំបានសម្រាយរឿងហ្នឹងពេលដែលបងស្ដាប់ខ្ញុំហើយគឺបងខ្វាត់តែសម្រាយតាមឯងប៉ុន្តែនៅពេលដែលគេផលិតមកតាមជាភាពយន្តបែបនេះគឺបងបានឃើញហេតុការទាំងមូលនៅក្នុងសាច់រឿង